ប្រីធ្វើឲ្យស្រីស្រីសោយសោកចិត្តខំគេមិនចេញស្ដាយមិនចេញមេត្តាយកសំដីធ្វើព្រួយស្នេហាបំផ្លាញវាសនានិរីតើចិត្តបងចង់គិតតាមរបៀបណាឬចង់ឲ្យស្រីក្នុងលោកាខូចវាសនាព្រោះតើបងមួយស្នេហ៍មិនស្មោះបងខូចឈ្មោះស្រីឲ្យរលលួយអោប្រលអចិត្តភូមិរើអើយតើថ្ងៃណាបងភញាក់ប្រានក្នុងលោកនេះមិនមែនមានតែបងដែលអោគ្រប់យ៉ាងទេកលយ៉ាងមានបរងច្រើននឹងដែលអោភូមិឋានគេមិនមែនចិត្តសាមានធ្វើបាបនារីតន់ខ្សោយស្រីក្បត់បងចោតនាងថាជាកាកៃតែបើប្រុងត្រៀនក្បត់ចិត្តស្រីស្រីមិនដែលចាប់កំហុលឡើយនារីតែទឹកភ្នែកទេបងអើយបើបងបានជាស្នេហ៍នាងហើយសូមគុំស្ដាយឡើយ